มนี่ยมป้าจมูกอีพิกซินให้ยมก็ก้าวจัดจังแปลงอีพิกซินเลยมวยจังไอ้จมูกรีแอคชั่นบอกกดไว้เนี่ยโดยแต่คณียังดังไอ้ทำมียานั่นคือจีบเพศให้เราอีพิกซินต่อไปจังเต้ยังก็ชาเตอร์ทันใจโอ้มือพี่กำอ่ำจังไอ้ยายอยากขมีอีพิกซินจับดำค้างเนี่ยกระทั่งมันโซ่ทัวร์ไอ้นายคุณไอ้เว้นพิกไม่จะเหาให้เราพิกกุยจำตะเกโซ่ให้เกนั่งจับดำโตว่าแต่ละทางออดโซ่ให้เราพ้องจังย่อให้เราจังมองตื่นจมูกเลยมันการรีพอร์ตเจ้ามองให้ยมกับบ้านใหญ่จะทำพิกខ្លួនไอ้ไงนะเลยมันการรีพอร์ตเจ้าเลยเว้ยให้ใส่เฮืองเยอะกับตอนจับปนังได้ก็ยำชาเลยพี่แฮนใจเอ้ยปะอีเป็กซินที่ร้านถ้วยเนี่ยให้คณียังจะเมื่อรีแอคชั่นบอกเกติเตียระคณียังจุยเกิดเมื่อมันเอายำถ่ายอีเป็กซินมันเนี่ยกลายนั่นก็แกไว้เถอะทอคณีหลังปะเอาซอกก็น่าดอกไปให้เมื่อแกนักเคลียร์มินเนี่ยดอกไปให้เติมรถจองเมาแกได้หลังงัวไปเนี่ยเดอปีมังคอยมานั่งก็เสพตมียางงัวพายังกระชากระฐานแจ้โอ้ยเลยหลังก้าโซนปีเนี่ยให้คณียังนั่งอีเป็กซินนั่งก็ตอบทำไมก็ตอบถ่าโอเคแกข้างไอ้แกข้างเมื่อกี้ข้างដោយសារតែក្មេងអ៊ីភិកស៊ីនរបស់យើងនឹងលេងកាក់ហើយសម្ដីលយទៀតដល់ពេលអញ្ចឹងខ្ញុំអាណិតខ្លោចចិត្តពេកក៏ចូលទៅជួយស៊ីក្រែនចើអញ្ចឹងទៅហើយកន្លែងនេះខ្ញុំបាញ់ flame សឡើងច្បាស់ហើយខ្ញុំថាខ្ញុំនឹងស៊ីពេទៀតតែខ្លួនឯងមិនដឹងបានជួយស្អីគេផងកន្លែងហ្នឹងខ្ញុំឃើញហ្នឹងគេងាប់កៅមួយទៀតហើយប៉ុន្តែខ្ញុំអត់បានសរសេរមីសេកអីទៅអីជាមួយខ្ញុំគិតថាប្រហែលជាគេគិតថាយើងនឹងចប់ត្រឹមហ្នឹងអីចឹងណាប៉ុន្តែជាមួយទៀតនឹងមានអាឈុតធំជាងហ្នឹងទៀតកន្លែងហ្នឹងខ្ញុំខំដើរមកមើលខ្ញុំគិតថាកំហឹងក្មេងអ៊ីភិកផៃជាសាហាវហើយស៊ីឃ្លៀររហូតដល់ស៊ីសាវេកអីចឹងណាមានឯណាគ្នាយើងហើយឲ្យក្មេងអ៊ីភិកចូលទៅងាប់ហ្នឹងក្រោយពេលខ្ញុំប៊ូលូរយៈពេល10នាទីក្រោយមកហ្នឹងគេក៏បានស៊ីមកខៀលអីចឹងទៅខ្ញុំក៏ថែមទៅថា1-4ហើយប្រូដល់ពេលហើយគេក៏ឆាប់បានចែកនៅទៀតអីគេគាត់ថាខ្ញុំចប់ត្រឹមហ្នឹងមែនអូណូតងាយទេលូត្រានតែហ្គេមហ្នឹងចប់បានរឿងនោះវាចប់ដែរបើទោះបីជាកន្លែងហ្នឹងខ្ញុំងាប់ក៏ដោយក៏ខ្ញុំនៅតែអត់បញ្ចប់សង្គ្រាមហ្នឹងដែរគឺខ្ញុំនៅតែតាមតងចង់កម្មចង់ពៀធម្មតាចឹងថាឥឡូវ1-5ហើយបើអើយការវាយចេញក្មេងអ៊ីភិកឥឡូវគ្នាយើងមើលតាមការគួរថាអ៊ីភិកស៊ីនមិនអ៊ីភិកស៊ីននេះ1-5អីចឹងណាដោយសារតែខ្ញុំខ្លាចហ្គេមហ្នឹងចាញ់ខ្ញុំក៏បានផ្ដល់កំណត់ឲ្យគ្នាខ្ញុំហ្នឹងចាប់ដើមទៅភូផ្ទះទៅដោយសារតែរបស់យើងហ្នឹងគឺក្មេងអ៊ីភិកទៅបង្កើតមកទេដល់ពេលចឹងទៅគ្នាខ្ញុំនោះក៏ប្រញាប់រួសរាន់ទៅភូផ្ទះដើម្បីយកឈ្នះអីចឹងទៅតែគាត់គិតថាគ្នា enemy ហ្នឹងរស់ហើយគាត់ក៏បកស៊ីឡតវិញតែអត់បញ្ហាទេព្រោះខ្ញុំចិត្តរស់ដែរហើយកន្លែងហ្នឹងគឺខ្ញុំកាំងយកហ្មងគ្នារបស់ខ្ញុំគឺនងគ្នាដកអីចឹងណាចលៃតាមក្មេងអ៊ីភិកទៅបង្កើតហ្នឹងទេម៉ែគេបោចូលមកកន្លែងស្អីគេយូរស្រងអីណានេះឲ្យគេចូលទៅវាយឡើងស្ទៀវម៉ែកឆាំងរះផងងាប់នៅកន្លែងហ្នឹងទៀតអាណាទៅជួយកើតទេបើក្មេងអ៊ីភិកស៊ីនចឹងអីនេះកន្លែងនេះបើគេហៅថាអ្នកចេះលេងនេះឃើញទេគេទៅស៊ីតារ៉េតហើយបន្ទាប់មកគេទៅភូតារ៉េតធំដើម្បីយកឈ្នះយក victory អីចឹងនេះ